បងបែរហ្នឹងស្រួលស្រួលចោលហ្នឹងស្រួល ចោលស្អីធ្វើការខ្ញុំរាប់ឆ្នាំហ្នឹង អូហប់ឆ្នាំហើយ បាទ បាយចាទុកចិត្តគេដែរមិញខ្ញុំបើខ្ញុំអីខ្ញុំអត់អីទេខ្ញុំស្មោះត្រង់អូនឯងស្រីឡានណាម្ដុំហ្នឹងមក បាទភ្ញៀវ ឡានភ្ញៀវហ្នឹងក៏បានដែរគ្មានពីណាដឹងទេអូនពួកអូនឯងអ្នកសន្សុកអូនឯងយល់អត់ បាទគេគេដល់ពេលគេទៅហ្នឹងគេទុកសោឲ្យខ្ញុំកាន់រហូត យកមួយមកអូនយកមួយមកមិនមកសេរីមួយ មិន ឲ្យបងមកបងយកទៅលក់កាប់ដាវ លួច គេលួចឡាន តាលួចអូយបងឲ្យខ្ញុំជាប់គុកហើយ តែមកវាបង គួយ អើ លុយបានលុយបានលុយបានហើយបានបានបានទេហ៎បងឯងប្រាប់ខ្ញុំហើយណា7 8000ណាអូទឹកដៃគេមកបងឯងគេប្រាប់អូនមិនបងចោ ចោ ល ចោចោចោហើយចោហើយ ហត់ហើយមែនទេបើហត់ណាស់សម្រាប់ខ្លះទៅ អើ បាទបងបាទ ហើយបុកលឹងហ្នឹងមែន បាទបងបាទ អើបើឯងប្រាប់អញតកាយក៏អញជឿឯងដែរហើយតកាយមានណា លោកតកែបងតកែខ្ញុំក្នុង អូណយ បាទបង អើធ្វើការធ្វើការអឺអឺនេះផ្លាស់គោធ្វើគ្រប់ហើយអឺនេះអាសុបធ្វើគ្រប់បងជាស្រ័យមិញតកាយហ្នឹង បាទតកែបង ខ្ញុំចង់មកដាក់ពាក្យធ្វើសំសុកនៅហ្នឹង សុក បាទ អូលោកសុកសុកនេះមានទេ មាន តកែ បង តកែ មិនមកដាក់សំសុកពីរបងស្រួល អូអត់ទេហាញគាត់ដាក់តំណែងបងតកែមានទេបង អូម៉ៃអញអាកន្លែងណាក៏គេមិនយកកន្លែងណាក៏គេមិនយករូបរាងសង្ហាម្នាក់ដែរដាក់ពាក្យសំសុកអត់បានណាអញមានតែលេងក្បាច់ចាស់បងបែរហ្នឹងស្រួលស្រួលចោលហ្នឹងស្រួល ចោលស្អីធ្វើការខ្ញុំរាប់ឆ្នាំហ្នឹង អូហប់ឆ្នាំហើយ បាទ បាយចាទុកចិត្តគេដែរមិញខ្ញុំបើខ្ញុំអីខ្ញុំអត់អីទេខ្ញុំស្មោះត្រង់ អីទេគាត់ធ្វើការរាប់ឆ្នាំហើយរឿងសុខភាពរឿងអែមកបើតកែមកណា បាទបាទអញអញមានតែលេងសន្សុកនឹងតិចលេងផ្លូវចាស់ហ្នឹងហើយបងអរគុណច្រើនបងអធិស្ឋានបាទ បងនិយាយថាគាត់ណាគេបង អូដាក់ពាក្យធ្វើសន្សុកហើយយើងមានហ្នឹងយកមកយក ទៅនឹងស្អាតនឹងស្មារកទិញ franchise ពីយើងដែរនេះអូនទិញកៀកយ៉ាងធីឲ្យបងហ៎ ទេទេ ចុះយកមិញត្អូនអីគេឈឺករួយក តយកោរងថ្ងៃធ្វើការអូនចុះហ៊ុន ជាប់អីគេជាប់ចកេះឈឺស្លាកឈឺអីហ្នឹងមួយនេះឲ្យអូនហឺព្រិងកាឡាឲ្យទាំងយប់រកពេលដេកបាននេះឥឡូវអូនទិញកៀកយ៉ាងធីឲ្យបងឯងហ្មងទៅបិទហ្មងទៅ បើអីទីមកចុះ កាលអូនយកពីប្រទេសល្អណាស់បងកៀកយ៉ាងធីហ្នឹងជាពិសេសសម្រាប់អ៊ំអ៊ំចាស់ចាស់អីមិនថាចាំថាក្មេងទេអាសាឈឺស្លាកដៃជើងជាប់ចកេះជាប់អីហ្នឹងបិទទៅបងហើយអ្នកបងឯងអីហ្នឹងអាសាវិលមុខឬក៏គ្រាន់តែថាស្វឹងអីសល់ហើយពីព្រលឹមឡើងដកតាមប្រទេសយកមកហត់មកក៏ស្វាងដែរបង អូ ចា គេគេគាត់ណា ល្អណាស់អូនប្រើរហូតហ្នឹង អញ្ចឹងតែប៉ុណ្ណឹងរួចខ្លួនមកអញ្ចឹងលេខកន្លែងដាក់តាមខ្លួននេះ ចានិយាយទៅនេះបងបានទាំងអស់នេះឃើញមិនឃើញអត់នេះស្រាប់បងអ៊ំអ៊ំចាស់ចាស់អីឈឺស្លាកឈឺស្លាកដៃស្លាកជើងជាប់ស្មាជាប់ចង្កេះអាសាអោនងើបអោនអីដូចមកអាសាអោនងើបលើកគោលើកអីហ្នឹងក៏បិទបានដែរបង ខ្លួនឯងសេះហើយមកថាវិញ ស្អីឯង តោះទៅមើលមុខលើទៅមើលមុខលើ ឥឡូវអូនទៅមើលមុខសិនណាបង អើ បង និយាយ ភ្ញៀវបងភ្ញៀវហ៎ ភ្ញៀវអត់អី ជួយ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 អង្គុយនោះ អត់អីទេបងចង់និយាយមកគេរឿងអនឡាញមួយអនឡាញតិច បាទបាទនិយាយគេបង និយាយ គេខ្លាចបងគុំពាក់មួកណា អត់អីទេអត់ទេបាទនិយាយរឿងចែអនឡាញចង់ផ្លាស់ប្ដូរជីវភាពអត់ ផ្លាស់ប្ដូរមិនបងខ្ញុំទូធ្វើសំតុករាប់ឆ្នាំទៅផ្លាស់អី អញ្ចឹងមិនថាហ្នឹងអនឡាញនៅចង់នៅធ្វើបុគ្គលិកគេរហូតចឹងមែនធ្វើចង់ធ្វើកាជះគេរហូតចឹងមែន ចូលវាសនាយើងមកប៉ុណ្ណឹងសំតុកទៅបងប្រាក់ខែ170 100 ចា ដែរមើល ឥឡូវបងនិយាយប្រាប់អនឡាញណា បាទ ពួកបងខាងកប់ចៃឡានកាប់ដាវកាប់អី អូ អាហ្នឹង កែឡានបងកែឡាន ហ្នឹងហើយហ្នឹងកាប់ដាវកាប់អីអាហ្នឹងលើបងហ្មងបងឲ្យចាត់តែ បាទបាទ អានេះយល់អត់ បាទ ចែរឿងហ្នឹងចាំបងប្រាប់ហ៎បើអានេះមានឡានអីមានលក្ខណៈឡានមួយគ្រឿងអីអានេះយកមកអានេះដាក់មកខាង អូ បង យបងបងមនុស្សធ្វើសំសុកមានឡានឯណាមានឡានដល់ពីណាមានដល់តែកង់ជិះបានហង អាហ្នឹងតើយើងមានបទពិសោធន៍ខ្លួនយើងអានេះយល់អត់តើយើងដើរផ្លូវខាងហ្នឹងបានដឹង មកចឹង មិនមកអានេះស្រីឡានណាម្ដុំហ្នឹងមក ឡានភ្ញៀវ ឡានភ្ញៀវហ្នឹងក៏បានដែរគ្មានពីណាដឹងទេអូនពួកអូនឯងអ្នកសន្សុកអានេះយល់អត់ បាទគេគេដល់ពេលគេទៅហ្នឹងគេទុកសោឲ្យខ្ញុំកាន់រហូត បងអញ្ចឹងមិនថាហ្នឹងគេទុកសោអានេះកាន់អានេះមិនត្រូវសេរីឡានសេរីអីទុកកន្លែង អាយ៉ៃខ្ញុំអាយ៉ៃបានលុយទេពី2000សប្បាយចិត្តណាស់ខ្ញុំហ៎ ណៃប៉ុន្តែសោឡានទុកនៅអានេះ បាទសោសោនេះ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 សោ យកមួយមកអូនយកមួយមកមិនមកសេរីមួយ មិន ឲ្យបងមកបងយកទៅលក់កាប់ដាវ លួច គេលួចឡាន តាលួចអូយបងឲ្យខ្ញុំជាប់គុកហើយ ណៃលឿនលឿនហ្នឹងអូនឯងចង់ផ្លាស់ប្ដូរជីវភាពត្រូវធ្វើតាមបងអូនឯងចង់ទៅធ្វើនៅកាជះគេរហូតរាប់ឆ្នាំអញ្ចឹងមែនអូន ឡានមួយអនឯងដេកស៊ីមួយជីវិតរំឡាន10ទៅអនឯងដេកស៊ីមួយងាប់មកអនឯងយល់អនឯងគិតគូគិតឡើងវិញណារឿងហ្នឹងវាអញ្ចឹង ដល់ឡាន ហ៎មិនណាស្រីឡានភ្ញៀវមួយមក ចាព្រុសនឹងបានណាចា អាប្រូនេះបើយើងកាប់ដាវយើងលក់ភ្លាមភ្លាមទង6 7000 ខ្ញុំលួចគេខ្ញុំជាប់គុកអត់ អត់ជាប់គុកទេអូមិនណាដឹងអនឯងសុំសុំហ្នឹង លួចគេជាប់គុកបង អត់ជាប់គុកទេបងអ្នកដោះស្រាយរឿងហ្នឹង អត់អីបង ឥឡូវឥឡូវបងនៅចាំនៅមុខមុខមុខផ្លូវ ទិញទិញប្អូនណាបងឯងទិញ បងអ្នកទិញបងយកទៅកាប់ដែរតែតែលឿនលឿនទីបងលឿនលឿន មុខម៉ែអញលេងមកឈើតាមបងប្រុសហ่า អែមកវាបងណា គួយ អើ លុយបានហើយលុយបានបងលុយបានហើយ បាន បានបានបានទេ ហ៎ បងឯងប្រាប់ខ្ញុំហើយណា7 8000ណា តិចតិចតិចឃើញឡើយ អត់មានឯកសារទាំងអស់អត់មានឯកសារទាំងអស់ អានេះអានេះអត់ពុនទេអត់មានឯកសារទាំងអស់ បាទបាទបាទលួចគេមិនមានឯកសារបងអូតែគេមកបងគេប្រាប់អូនមិនបងចោ ចោចោចោហើយចោហើយហើយចោចោមានមានហើយចោបងមានចោមានចោចោចោ ហត់ហើយមែនទេបើហត់ណាស់សម្រាប់ខ្លះទៅជីវិតមិនមែនត្រូវការឲ្យអ្នកចាំបាច់ត្រូវតែពូកែរាល់ថ្ងៃនោះទេវាគ្រាន់តែសុំឲ្យអ្នកកុំចោះចាញ់ងាយងាយប៉ុណ្ណឹងបានហើយ សិនសងសុកថ្មី បងប្អូនគួរតែមានកៅអីយិនសិនយ៉ាងធៀទុកក្នុងផ្ទះព្រួយអាចជួយបងប្អូនបានបងប្អូនដែលមានអាការៈដូចជាចុកដៃចុកជើងចុកចង្កេះចុកឆ្អឹងខ្នងកាប់សរសៃធៀបសរសៃហើមសរសៃពតសរសៃចុកសរសៃឈឺក្បាលវិលមុខបាទគុណផ្ដាសាយស្រឿងសាយក្នុងខ្លួនបងប្អូនខ្ញុំសូមណែនាំបងប្អូនឲ្យប្រើជាមួយនឹងកៅអីយិនសិនយ៉ាងធៀបងប្អូនអាចរកទិញបានគ្រប់ដេប៉ូតំណាងចែកចាយរបស់ក្រុមហ៊ុនកៅអីយិនសិនយ៉ាងធៀបានទូទាំងប្រទេស។